ปัญญาสุสุสังและปฏิปัญญาการสดับในเปรียทัวระบบเปรียอรหันต์หายทัวนอมดอตรอยคือเปรียนเปียนเตียงมันประมาทคันเสตียนทัวไว้ก็เมียนการพิจารณาเจเนสดับทัวคำสดับดอยละอก็เมียนหมดก็กุมปูจอจา มันเทวรุ่งคานเปสดับเทศนาแต่งบานปัญญาพลือพลาดอยปัดสมปุตบริษัทเนี่ยสกัดสดับหัวคำสดับดอยละอโยกเจียกุมนัดตกเจียเมรินสำหรับชีวิตกุมเอาอิงงงงัดลุกมรณะอนุโมทนี เนโมตัสสะปิเกวะเตาอรหัตเตาสัมมาสัมปุทธัสสะเนโมตัสสะปิเกวะเตาอรหัตเตาสัมมาสัมปุทธัสสะเนโมตัสสะปิเกวะเตาอรหัตเตาสัมมาสัมปุทธัสสะนะมัทโธรัตนัตติยัสสะโตพระบุญคงขยมพระอมจัสสมเลิกกำบังอังเจลีกราบสัมเพนามาสกาตึกดาว จุปกุลในปรัตนาตรายเตียงใบเมียนปัตตารัตนาโมยประธรรมอรัตนาโมยนังประสังขารัตนาโมยได้จิรัตนาดอกดำดำภาษาเลือกได้เกี่ยวกับเจตนาโดยยางไกรแรงสมดมาสกาปราบทวายองค์จุปัวสมัยแปรแจมหาสังเคียตปะได้สมัยประสังกเรียกในปริยเจนจักรคำปุจิยตังปีกนะ สำนักประสังแค่นิยุสำนักประสังแค่นิยุรองพร้อมแต่งสำนักกรุธนาหนุกรรมแต่งอ้อเจ็บปิเศษสำนักมาสการกราบถวายบุญคุ้มจุ่มปัวประเดี๋ยวมันไตรซ้ำประเดี๋ยวหนุกคนประเดี๋ยวบรรลัดประเดี๋ยวในโทสมุลีขาประเดี๋ยวมันไตรซ้ำการะกะซ้ำในขนมเต็มในสลบเมซางแต่งมูลเจ็บปิเศษนำมาสการกราบถวายบุญคุ้มจุ่มปัวบังครูครุปครุปองได้เมียนประวัติเมียนในขนมอากาศเวลีครีอากาศนี้
មួយលើចំណានពរញោមញាតសាទុសពបរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់ជាម្ចាស់ដើមទានប្រធានផ្ដាំបុណ្យញាតញោមស្រីប្រុសដែលបានចូលរួមយ៉ាងច្រើនកុសលក្នុងវេលាព្រឹកនេះ រោគាចេវន្តរាយាចៅបាណាចេឧបាទវាពុទ្ធាតាណុភាវេណៈដោយការតាមបទមាសកាមកបណេះមោះមីភយសន្តអន្ត្រវិក្រភិយពុពត្រុពុពវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងការមានដល់សណ្ដានទឹកចិត្តទឹកប្រតីរបស់ញោមញាតសាទុសពបរសស្រីប្រុស ពជាពុទ្ធបរិស័ទទាំងអស់ជាពិសេសម្ចាស់ដើមទានប្រធានផ្ដាំបុណ្យកណ្ដាលជាម្ចាស់គ្រប់គ្រប់ព្រះអង្គនៅក៏សូមឲ្យបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឡងឥតតោបរង្ថមមតេសនាន្តេសេសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលោកអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសក្នុងការសម្ដែងនៅពធទេសនាក្នុងវេលាព្រឹកនេះ ដោយក្នុងពិធីបុណ្យគម្រប់ខួបមួយរយថ្ងៃឧទ្ទិសដល់សាជួនចំពោះវិបាកវិញ្ញាណក្ខន្ធលោកឪពុកឱកាសដែលទទួលមរណភាពទៅអរិយកោមួយរយថ្ងៃនិងបុណ្យកតញ្ញូកតវិធីចំណន់បញ្ជនចៃបួនជូនអ្នកម្ដាយនៅរស់សពថ្ងៃពិធីបុណ្យនេះប្រារព្ធឡើងនៅថ្ងៃអាទិត្យ15រោចរនោចខែពិសាឆ្នាំកុលឯកស័កពុទ្ធសករាជ2៥៦២ត្រូវនៅថ្ងៃទី2ខែ61ប៉ុណ្ណោះ61ត្រូវនៅថ្ងៃទី20ត្រូវថ្ងៃទី2ខែមិថុនាគ្រិស្ត
ลาตรีจะเปรียดในสอบโลกการจันตรนักการียพร้อมจังบดโลกการสุเทียนักการียพร้อมจังบดโลกการจันทอนเนศไรการจันดินนังสวามัยพร้อมจังบดพร้อมถึงยึดมัดจัดชงายบองโอนจังอ้อได้ฝรกเจียพิธีบนนี้การลางสนองเวลีปรักนี้ดาวมีนประกาศนาจีมิจฉาปองดิมนโจรวมขนมกาตะตูพอดระบายเหยียดโยมจังพองเต้ไปเปลี่ยนขนมกาสันได้ในปทวเทศนานั้นพอบานมันจราในประมาณเหยียดโยมนะจังเหยียดนี่คือเหยียดโยมโกสระปทวนั่งจราหาเหลือนั่งมองผมบุญผมโมนตีจังมองมันดับจับไปถึงหันอัตมาเนี่ยตะมองเต้นั่นไงแต่บานกลางมิโครเยียดจังด่าตั้งเหยียดโยมมาตลอดจังอ่ะทางมันยัยเด้อบานยัยหายจังฉกจังเหยียดโยมไงนี่คือที่บ่อนมาโดยทั้งไงปะนะนำไปอยู่ที่กระซ้าจูนจับกูมีปากะมีเงินคันลูกปุ๊บได้จับตู้มือระนาบเหยียบเตยดาวเหยียดโยมคลาสก็กอดสกอตมาหายได้ไอเหยียดโยมคลาสก็มันสกอตได้เหยียดโยมจังโดยเรื่องหลักข่าวจังนะมันหนึ่งเลงเกจังชาจังไอ้ม้าเกปสายหางเชงเกได้โลกเทศนาคนจังได้มันหนึ่งเทศนาโก้ปรับหมวกปรับไอ้จังตั้งเห็นโยมสกอไงกระไรหาชันตายพองธรรมะปณิมปิโคชันจันทาปนะกงนวัตสนายบนนิติปันใต้ปันตะกงโจชนามจุมบันเต้บังเนยกลายเป็นนังเต้ในปรีเวงไงกงรอบานเมาหยัดยมยังไงนั้นก็คอมสกัดปีนี้ทะเลมาดอกไอ้ปีปรีเวงเมาคราวตั้งวิมังพรำหยัดยมเมาสร้างตักสร้างไอ้จันปิดดูเมามาได้เมาผมมวยโจผมเปิลผมมวยสายเชียงตอนนั้นจากดาวเชียงก็ติดจำลงนมวัดไอ้ไอ้มาดอกก็บานเมาจุบหยัดยมกดบ่อสัตว์เนื้อตีนี่ให้เหยียดโยมใส่เปล่าของอาสนับสมเด็จปทวะปนัสดับตามระยะปวุฒิสุสรกเมษายนในกบานปวุฒิสุในปริเวณกบานได้เมาของบุญมังดับในปวุฒิสุในสังในปริเวณเมาของเปล่าของใบยุบนั้นปนังเหยียดโยมสกอธมาหายจังโกนำใบประพฤติในขนมปิธีบ่อนนี้นำใบสมได้ในปทวะเทศนา
បំតកេណានុបទីញាតិញោមស្រីប្រុសប្រជាពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការធ្វើបុណ្យនេះជាកិច្ចជាពិធីជារបៀបវិរៈដើម្បីផ្ដល់នូវបុណ្យកុសលជូនចំពោះបុគ្គលអ្នកស្លាប់ឬក៏យើងអាចនិយាយម្យ៉ាងទៀតបានថាជាពិធីជាកិច្ចដើម្បីបញ្ជូនបាយទឹកនំចំណីត្រីសាច់ឬក៏គ្រឿងបច្ច័យ4ដល់បុគ្គលអ្នកស្លាប់ហ្នឹងចក្ខេណានុបទានចក្ខេណៈខាងស្ដាំអនុបទានអ្នកប្រែថាតាមបំពេញតាមឧទ្ទិសតាមហុចតាមឲ្យតាមប្រគេនតាមថ្វាយហ្នឹងគឺបើយើងប្រែមកដោយយោន័យតេខេណានុបទានប្រែថាតាមបំពេញបំកុសលឧទ្ទិសបំកុសលដល់បុគ្គលអ្នកដែលស្លាប់ទៅហើយព្រោះថាបុគ្គលអ្នកស្លាប់ទៅហើយលោកសម្ដែងថាគ្មានអ្វីទៅតាមបានទេទាំងសកវិញ្ញណកទ្រពនិងអវិញ្ញណកទ្រពញាតិញោមមានដៃទឹកនោមចំណីត្រីសាច់បច្ច័យលុយកាក់ប្រាក់សម្បត្តិទុកស្ដំប៉ុណ្ណាក៏ដោយនៅរស់នឹងស្លាប់ទៅនឹងកុំថាឡើយណាញាតិញោមផ្ទះសំបែងលុយឡានដីស្រែចំការរាប់គ្រប់កន្លែងរាប់ស្ទើរមិនអស់នឹងមិនអាចយកទៅតាមបានទេព្រះអង្គសម្ដែងថាយកទៅតាមបានមានតែបន់ហើយនឹងបាបទេណាញាតិញោមមានតែបន់ហើយនឹងបាបទេដែលអាចយកទៅតាមបានបើក្រៅពីនឹងគ្មានអ្វីទៅតាមបានទេព្រោះសត្វលោកនេះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានកម្មជារបស់ខ្លួនមានកម្មជាផៅពងមានកម្មជាទាយាទមានកម្មជាអ្នកស្នងត្រកូលកម្មសកោមហេកម្មយោនេកម្មពន្ធុកម្មបដិសរណាយ៉ាងកម្មង្ករេសាមីកល្យាណាំវិបបកម្មវាជាដើមអញ្ចឹងសត្វលោកគឺមានកម្មជារបស់ខ្លួនអញ្ចឹងបើយើងធ្វើកម្មណាហើយបុគ្គលសត្វគ្រប់រូបមនុស្សទូទៅទាំងអស់គឺរមែងប្រព្រឹត្តតាមកម្មនៅក្នុងប្រតិថាព្រះអង្គសម្ដែងកម្មំសតិវិភាចតិហើយណបណៃតតាយៈណាយធ្វើល្អក្តីណាយធ្វើអាក្រក់ក្តីជាអ្នកទទួលសោយផលបាបឬអកុសលនោះដោយខ្លួនឯងល្អអាក្រក់ក្តីញោមណាធ្វើបែបណាទទួលបានកម្មនោះបែបនោះមកវិញណាអញ្ចឹងបន់នេះគឺអាចជួយឧបត្ថម្ភដល់បុគ្គលអ្នកដែលនៅរស់ក្តីអ្នកដែលស្លាប់ទៅហើយក្តីបុគ្គលអ្នកនៅរស់បន់ហ្នឹងក៏អាចជួយឧបត្ថម្ភគ្រប់គ្រងជីវិតនឹងឲ្យរស់នៅបានយឺតយូររស់ស៊ីមុខរបរគ្រប់សពបែបចឹងហ្នឹងក៏វារីកចម្រើនចឹងទៅដែរបើគេខំធ្វើបន់ម្លេះហ្នឹងណាហើយបើមិនរីកចម្រើនទេគេមិនមែនខំធ្វើបន់ទៀតទេបន់នេះព្រះអង្គសម្ដែងថាជាសេចក្តីសុខណាសុខទាំងកាយសុខទាំងចិត្តឬក៏ប្រែមកយ៉ាងទៀតបានថាជាការរីករាយសប្បាយណាសត្វតាណាំងគណាតិសោថៃតិចតិចបញ្ញាសភាវាសភាវៈឯណាដែលជំរះនៅមន្តសើមន្តឡាយសភាវៈនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាទូបុណ្យណាជាទូបុណ្យញាតិញោមហើយបន់នេះវាកើតចេញពីចេតនារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាម្ចាស់ដើមទានប្រធានដើមបន់អីក្តីហ្នឹងឲ្យតែរីករាយជាថ្លាទៅបន់ហ្នឹងគឺវាកើតឡើងហើយចេតនាហាងទីកវេបញ្ញាវទាមិចេតនាជាទូបន់ប៉ុន្តែព្រះអង្គក៏សម្ដែងថាចេតនាហាងទីកវេបាបੰងវទាមិមនុស្សពិខោតទាំងឡាយថាគាត់សម្ដែងថាចេតនាហ្នឹងក៏ជាទូបាបដែរបាបហើយនឹងបន់ជាអ្នកឲ្យផលនៅជាប់ជាមួយយើងនឹងបើកម្លាំងអនុភាពនៃអំពើបាបច្រើនទៅវាឲ្យផលមកសត្វលោកនោះទទួលបានសេចក្តីទុកអញ្ចឹងទៅសេចក្តីទុកកើតចេញពីការសោកស្ដាយការស្លាប់ការអលោះអាល័យការស្រឡាញ់ការប្រកាន់ខ្ជាប់តែជារបស់ខ្លួនអញណាញាតិញោមស្រីប្រុសទាំងឡាយប្រកាន់កាន់ខិតខ្លាំងកាលណាសេចក្តីទុកនោះវាជាប់នៅក្នុងអារម្មណ៍របស់យើងនោះកាន់តែខ្លាំងកាលនោះឯងដោយយើងទាំងអស់គ្នាស្រឡាញ់ឡានស្រឡាញ់ម៉ូតូអញ្ចឹងណាដល់តែពេលចោលមកលួចឡានបាត់ទៅចោលមកលួចម៉ូតូបាត់ទៅសេចក្តីទុកនឹងវាកើតឡើងញាតិញោមពេលខ្លះទៅដល់ថ្នាក់បាត់បង់សតិស្មារតីជាដើមស្រឡាញ់ប្រពន្ធប្តីស្រីកូនប្រពន្ធអីណាអាហ្នឹងក៏វាកើតជាអំពើជាអកុសលកើតឡើងធ្វើចិត្តសៅមកញាតិញោមញាតិញោមមើលនាងបដាចានាងបដាចាប្តីត្រូវពោះចឹក
កូនត្រូវខ្លែងស្រាខ្លែងឆាបផ្ទះសំបានត្រូវភ្លើងឆេះឪពុកម្ដាយត្រូវស្លាប់បងប្រុសត្រូវស្លាប់នាងបដាចាធ្លាក់ទៅជាមនុស្សឆ្កួតវិកលចរិតដោយការបាត់បង់ស្មារតីដោយការឈឺចាប់ពីការបាត់បង់នៅរបស់ជាទីស្រឡាញ់ញាតិញោមអញ្ចឹងកាលណាបើស្រឡាញ់ខ្លាំងពេកទៅធ្វើអចរិតរបស់យើងឬក៏សតិរបស់យើងនឹងវាអត់នឹងនៅទេវាអត់នឹងនៅទេធ្វើឲ្យយើងនឹងបាត់បង់សតិស្មារតីការដឹងខុសត្រូវនឹងណារហូតដល់នាងបដាចាបានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធទៅញាតិញោមហើយទើបបាននឹងសតិស្មារតីឡើងវិញសូមបួសនៅក្នុងសាសនារបស់ព្រះអង្គអញ្ចឹងកាលណាបើយើងស្រឡាញ់ខ្លាំងពេកទៅអាការចុចចម្ពាក់ទាំងអស់ហ្នឹងវាធ្វើឲ្យខ្លួនយើងហ្នឹងមិនញាតិញោមធ្វើឲ្យមិនធ្វើឲ្យយើងហ្នឹងឈឺធ្វើឲ្យយើងហ្នឹងឈឺចាប់ពេកខ្លាចបើយើងប្រកាន់ថាជារបស់អាត្មាអញណាកុំថាឡើយគេប៉ះបន្តិចបន្តួចបានទេគេប៉ះស្បែកជើងគេលួចស្បែកជើងតិចតួចទេកុំលួចស្បែកជើងអញកុំប៉ះស្បែកជើងអញពេលខ្លះទៅសម្លៀកបំពាក់យើងអីណាស្លៀកពាក់ស្អាតបាតអីអញ្ចឹងទៅគេយកដៃមកប្រឡាក់មកជូតអញ្ចឹងទៅថាឲ្យកុំប៉ះរបស់អញកុំមកចង់ប៉ះណែដោយសារបើសិនជាមិនមែនជារបស់យើងទេអាទាំងអស់ហ្នឹងវាអត់មានការចោតចម្ពាក់ការប្រកាន់ស្អឹងអញ្ចឹងទេអាស្មេមេញកាត់ចេញទៅអកុសលចិត្តហ្នឹងវាលែងកើតនៅក្នុងអារម្មណ៍របស់យើងហើយប៉ុន្តែបើយើងមិនលះចេញទេណាមិនងាយទេញាតិញោមអញ្ចឹងបើលោកឲ្យយើងខំលះម្ដងបន្តិចម្ដងបន្តិចការមានប្រយោជន៍គួរខំធ្វើវិជាចេះស្ទើគួរខំបំពេញអកុសលមាននៅគួរលះចេញជួយមានចំណាញ់ជួគួរខំជួយអកុសលវានៅក្នុងចិត្តរបស់យើងមានច្រើនប៉ុណ្ណាយើងជាយើងលះទៅអារម្មណ៍សតិរបស់យើងហ្នឹងក៏វាភ្លឺថ្លាតាមនឹងដែរនោះសេចក្តីសុខកើតមានហើយញាតិញោមណាយើងមិនតែស្វែងរកសេចក្តីសុខឯណាទេពេលខ្លះអុជធូបបន់ព្រះសំពះទេវតានិយាយសុំសុខចង់បានសេចក្តីសុខដាក់ខ្លួនប៉ុន្តែយើងភ្លេចរកសេចក្តីសុខដាក់ខ្លួនឯងយើងមិនស្វែងរកខ្លួនឯងយើងបាច់តែស្វែងរកពីអ្នកអតីតមើលព្រះសម្មាសម្ពុទ្ធព្រះអង្គមុននឹងព្រះអង្គចេញសាងភ្នោះព្រះអង្គគិតថាមើលទៅនៅក្នុងផ្ទះហ្នឹងភេជ្ជៈគ្រហស្ថហ្នឹងវាអត់សុខទេវាឆោតចម្រាក់ជាមួយនៅផ្ទះសំបែងប្រពន្ធកូននៃសម្បត្តិហ្នឹងទៅព្រះអង្គស្វែងរកសេចក្តីសុខតាមមាគ៌ារបស់ព្រះអង្គរហូតដល់ព្រះអង្គទៅសិក្សាជាមួយតបោះទៅធ្វើឲ្យខ្លួនលំបាកគ្រប់សពបែបយ៉ាងធ្វើករកិរិយាអស់ប្រមុខតាមភាសាជាដើមរហូតដល់ព្រះអង្គបានរកឃើញផ្លូវកដាលនោះមជ្ឈមៈបដិបតិផ្លូវត្រឹមផ្លូវត្រូវគឺមិនតាំងពេកមិនធូរពេកគឺបដិបត្តិតាមកន្លងព្រះនិព្វលោកុត្តរធម៌ណាមគ្គ4ផល4ទៅ1ញាតិញោមសូត្រដល់ថ្ងៃដឹងហើយអញ្ចឹងគឺព្រះអង្គស្វែងរកផ្លូវកដាព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនោះព្រះអង្គចេះរកសេចក្តីសុខដាក់ចិត្តខ្លួនឯងញាតិញោមអាត្មាលើឧទាហរណ៍មួយពេលខ្លះញាតិញោមអាចចំណាយធនធានដល់ច្រើនកសាងផ្ទះសំបែងផ្ទះវិឡាស្គប់ស្ដំរៀបចំទិញដីទិញស្រែចម្ការច្រើនមែនតើសម្រាប់តាក់តែងសម្បត្តិសម្អាងរូបរាងកាយរបស់យើងសម្រាប់ផ្គត់ផ្គង់រូបរាងកាយរបស់យើងប៉ុន្តែពេលខ្លះយើងភ្លេចរកសេចក្តីសុខដាក់ឲ្យចិត្តរបស់យើងណាស់ញាតិញោមពេលខ្លះរូបរាងកាយរបស់យើងវាសម្បូរហើយគ្រឿងអលង្ការគ្រឿងអភរណៈតបស្អាតតបតៃស្អាតស្អាងរាងកាយប៉ុន្តែពេលខ្លះវាអត់សុខទេញាតិញោមមើលអាត្មាសំបាក់មកចោតដូចមួយញាតិញោមមើលអ្នកធំអ្នកតូចជាច្រើនអ្នកប្រមាណអ្នកដែលថាសោយសុខសម្បត្តិនឹងហើយទទួលបានសេចក្តីសុខហើយប្រមាណអ្នកទៀតដែលទទួលសោយសម្បត្តិដែលច្រើនមហាសាលនឹងហើយកើតទុក្ខទឹកភ្នែកណាមិនខ្វះទេញាតិញោមមិនខ្វះទេប្រាប់សម្បត្តិលុយឡានផ្ទះសំបីមានពិតមែនប៉ុន្តែចិត្តអារម្មណ៍ហ្នឹងវាអត់សុខពេលខ្លះប្តីមានស្រីពេលខ្លះប្រពន្ធមានប្រុសអីចឹងទៅពេលខ្លះទៅអាកូននឹងវាមិនប្រកបតែកន្លងធัวវាដើរបំផ្លិចបំផ្លាញរោរឿងគេឯងគ្រប់សពបែបយ៉ាងអីចឹងទៅទាំងអស់ហ្នឹងញាតិញោមសុខដែរលុយច្រើនណាស់ខ្វាយលុយប្រាប់សម្បត្តិច្រើនណាស់មិនខ្វះទេប៉ុន្តែវាខ្វះអីខ្ញុំខ្វះអីខ្វះសេចក្តីសុខក្នុងផ្លូវចិត្តសេចក្តីសុខពិតនៅក្នុងចិត្ត
ហើយបើសេចក្តីសុខនេះកើតមានគឺដោយសារការស្ដាប់នៅព្រះធម៌ណាញាតិញោមស្ដាប់នៅព្រះធម៌រៀនលះរៀនបងអញ្ចឹងទៅឬក៏រៀនអត់បងអញ្ចឹងទៅណាឧទាហរណ៍ថាប្តីតើផ្លូវឆ្ងាយបាត់ពីទៅយប់អីអញ្ចឹងគេថាគេជាប់ការងារគេហ្នឹងគេមិនមែនតែមានស្រីមានអីទេដល់តែពេលយកធ្វើចិត្តអារម្មណ៍នឹងសឹកខ្សោយអញ្ចឹងទៅទោះជាប្តីទឹកវាមានស្រីមែនក៏វាអត់ស្ើទុកប្រមាណដែរណាកូនក៏ដូចគ្នាដែរបើកូននឹងនិយាយស្ដាប់ទេយើងព្យាយាមអើបើនិយាយគេស្ដាប់ផងបើកាត់រូបរាងកាយគេបានចែកលុយតបសម្បត្តិឲ្យគេបានប៉ុន្តែមិនអាចបង្កើតចិត្តគេបានទេអញ្ចឹងយើងនិយាយអស់លទ្ធភាពនេះយើងរៀបអប់រំចិត្តខ្លួនយើងវិញកុំអោតហើហ្អែងអញនិយាយស្ដាប់ទេហើយនឹងអញពិបាកផ្ដៅទេពីការຕົកស្អិតទ្រូងណាតើឲ្យលោកដោះស្រាយឲ្យអញ្ចឹងបើលោកនឹងការຕົកដែរនោះញាតិញោមអញ្ចឹងអ្នកណាដោះស្រាយឲ្យពីណាអញ្ចឹងដែលអាត្មាបញ្ជាក់ឲ្យញាតិញោមវិញថារៀនអប់រំចិត្តរៀនលះបង់ចិត្តខ្លួនឯងព្រះអង្គសម្ដែងថាចិត្តតាំងពុតតាំងសុខាវហង្សការអប់រំចិត្តបានល្អជាហេតុនាំឲ្យកើតនូវសេចក្តីសុខបើយើងមិនចេះអប់រំចិត្តយើងទេសេចក្តីសុខអត់កើតមានទេណាស់ញាតិញោមខណៈបើសេចក្តីសុខនេះកើតមានហើយចិត្តសប្បាយរីករាយទៅចិត្តនឹងធ្វើបុណ្យណាស់ញាតិញោមរីករាយឆាប់ធ្វើបុណ្យណាស់មានសទ្ធាជឿជាក់មានហេតុមានផលធ្វើបុណ្យហើយបុណ្យនឹងជួយឧបត្ថម្ភដល់អ្នកដែលបានធ្វើបុណ្យញាតិញោមមើលអ្នកដែលគេបានធ្វើបុណ្យណាសំដោះអ្នកដែលគេមានទ្រព្យគេបានធ្វើបុណ្យណាគេរត់តែមានគេរត់តែហឺហាគេរត់តែបានសក់ទៀតប៉ុន្តែអ្នកដែលក្រញាតិញោមមើលមិនដែលធ្វើបុណ្យក៏មិនដែលឃើញមានតាណាទេញាតិញោមឃើញអ្នកធ្វើបុណ្យណាមានគេប្រកាសណាចូលដីចាក់វត្តធ្វើរបងវត្តកសាងនេះកសាងនៅក្នុងវត្តនិយាយថាឃើញមានមុខរហូតហើយដែលឃើញគាត់ក្រផងប៉ុន្តែអ្នកដែលថាអូចូលមកកើទេគ្មានលុយចូលទេក្រណាស់មកកាក់មកសែនមានលះទេដល់តែពេលចុងក្រោយសុទ្ធតែមានទេអត់មានទេណាអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលអ្នកដែលបានធ្វើបុណ្យហើយបុណ្យនេះនឹងជួយយឹតយងដល់បុគ្គលនោះជាជាមិនខានធម្មោហវេរកតិធម្មចារីធម្មោសុចនោសុខមហតិអេសានិសង្សោអ្នកទុកតឹងកិច្ចតិណាបទធម៌នឹងឯងឬក៏បុណ្យកុសលនឹងឯងតែងរក្សាការពារនៅបុគ្គលអ្នកដែលប្រព្រឹត្តអ្នកដែលបដិបត្តិនៅបទធម៌បុគ្គលអ្នកដែលបានបដិបត្តិនៅពធហើយបុគ្គលជឿជាក់ក្នុងអំពើល្អហើយរមែងទទួលបាននៅសេចក្តីសុខសេចក្តីសុខនោះគឺជាឈ្មោះគឺជាអានិសង្សរបស់បុគ្គលអ្នកដែលបានប្រព្រឹត្តអ្នកដែលបានធ្វើនៅសេចក្តីល្អហើយបុគ្គលអ្នកដែលប្រព្រឹត្តអ្នកដែលបានធ្វើសេចក្តីល្អហើយណាញាតិញោមបន្តពីជាតិនេះទៅក៏ស្លាប់ទៅមិនទៅកើតនៅក្នុងទុគតិភពឡើយមាននរកប្រេតតិរិឆានទាំង4នេះមិនទៅកើតឡើយបិទទ្វារអបាយភូមិ4ណាដោយសារបុគ្គលបានធ្វើសេចក្តីល្អអញ្ចឹងបានយើងងាកមកវិញការសាងសេចក្តីល្អរបស់យើងមិនចាំបាច់ទៅដល់ចំណាយធនធានដ៏ច្រើនលើសលប់ដែលយើងគ្មានសមត្ថភាពនោះទេធ្វើតក់តក់ទៅបន្តិចបន្តិចតើសេចក្តីល្អនេះនឹងវាជួយយើងនឹងឲ្យបានល្អប្រសើរតាមហ្នឹងណាញាតិញោមឧទាហរណ៍ដូចយើងសល់5តើបានកន្លះម៉ោងឯងសល់5ញាតិញោមហ្នឹងឲ្យសល់ផងញាតិញោមណាអត់សល់ខ្លះញាតិញោមញាតិញោមណាសុំសល់ខ្លះសុំទាំងអស់គ្នាប៉ុណ្ណាអញ្ចឹងសល់5នេះព្រះលោកសម្ដែងថាជាពូជរបស់មនុស្សបើយើងគ្មានបើយើងគ្មានសិល5ហ្នឹងទេមនុស្សយើងអត់កើតឡើងមកទេប៉ុន្តែបើមានសិល5ហើយញាតិញោមកុំភ្លេចមាននៅកល្យាណធម៌5ផងណាចាំមើលអាត្មានិយាយពីសិល5បន្តិចសិល5ការមិនសម្លាប់សត្វបាណាតិបាតាវេរមណីចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វកណ្ណាបើមិនសម្លាប់សត្វហើយដាច់ខាតត្រូវមានកល្យាណធម៌ទី1គឺមានមេត្តាមានការអាណិតសម្ដោះប្រោះប្រណីដល់សត្វទាំងឡាយនោះប្រកបជាល្អញាតិញោមណាអតនីយទានៈការមិនលួចទ្រព្យគេ
បើញាតិញោមមិនលួចទ្រព្យទេហើយកុំភ្លេចណោះមានសមាអាជីវោមួយទៀតណាសមាអាជីវោហ្នឹងគឺការចិញ្ចឹមជីវិតត្រឹមត្រូវវាចាចំនួនខុសប្រាប់ប្រការលក់មនុស្សលក់ចិញ្ចឹមសត្វយកសាច់លក់លក់ថ្នាំពើសជួយគ្រឿងសង្វឹងផ្សេងផ្សេងឬក៏ជួយនៅស្ត្រាវុធជាដើមទាំង5នេះគឺជាចំនួនខុស5ប្រការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គហាមជាដាច់ខាតមិនឲ្យធ្វើទេអញ្ចឹងសម្មាអាជីវៈហ្នឹងគឺចិញ្ចឹមជីវិតត្រឹមត្រូវមិនលួចមិនឆក់មិនប្លន់អ្នកដទៃមិនកាប់កេងអ្នកដទៃមិនគៀបសង្កត់អ្នកដទៃជាដើមចឹងទៅដើម្បីបានទ្រព្យអញ្ចឹងគឺមានសម្មាអាជីវៈជាកល្យាណធម៌ទី2អមជាមួយនឹងអតនីយទានៈទី3កាមេសមឆាចារាណាកាមេសមឆាចារាមិនប្រព្រឹត្តខុសលើប្រព័ន្ធកលប្តីស្រីអ្នកដតីត្រូវមានកល្យាធម៌ទី3សតិរសន្តស័កណាកាមានសន្តោសដល់ប្រពន្ធដល់កូនអ្នកដតីយើងមិនបៀតបៀនគេហើយត្រូវមានចិត្តសន្តោសប្រោះប្រណីដល់គេទៀតនឹងបានល្អញញុំបើក្រំតាមិនបៀតបៀនគេហើយបងដៃប្រពន្ធកូនចៅគេការຕົកលំបាកយើងមិនមានការសម្ដោះប្រោះប្រណីដល់គេអាហ្នឹងក៏អត់ល្អដែរມັນបៀតបៀនហើយមានសេចក្តីសម្ដោះប្រោះប្រណីដល់គេទៀតអាហ្នឹងទៅល្អទី4មុសាវាទៈការមិនពោពាកកុហកណាមានអង្គ4បេសនាវាចាភរុសវាចាសំផបលាបៈជាដើមມັນពោពាកញុះញង់ចាក់ដោតសោកសៀតបំបិចបំបែកបំបាក់និយាយពាក្យរយរេលេះលោះអត់ប្រយោជន៍និយាយពាក្យចំអេះចំអោចចំអាស់ជាដើមនិយាយពាក្យលេះលោះហើយនិយាយពាក្យកុហកបោកប្រាស់ជាដើមវាចាក់ពាក្យទាំងអស់នឹងហើយត្រូវមាននៅកល្យាណធម៌ទី4អមគឺសច្ចៈណាសច្ចៈគឺមានការដែលយើងទាំងអស់គ្នានឹងនិយាយពាក្យពិតនៅក្នុងខ្លួនមិននិយាយចឹងហើយនិយាយពាក្យពិតទៀតញោមគេថាម៉េចមនុស្សគេយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យបណ្ដៅនាងនូនក្លឹមក្នុងឫស្សីក្លឹមក្រៅក្លឹមមនុស្សសម្ដៅនៅពោពាក្យបិទរនាបបាក់អាចយករនាបជួសតែបើសម្ដីហួសมันអាចយកអ្វីមកជួសបានឡើយអញ្ចឹងបើយើងវាចាក់នៅវាចាក់តែបួននឹងហើយយើងកាន់យកនៅសាច់ចាក់ទៀតទៅត្រឹមត្រូវនឹងកលយថាទី4ទី5សូរាមេរយៈសូរាមេរយៈគឺការមិនផឹកនៅគ្រឿងស្រវឹងញាតិញោមវាចាបានហើយណាញាតិញោមបងប្អូនញាតិញោមឈប់ផឹកសូរានៅឈប់បានណាឲ្យតែប៉ិតដូចមាត់អាត្មាជឿអរគុណអញ្ចឹងចុះអាត្មាបើកវងកញ្ចក់តូចមួយមកទេសនាអញ្ចឹងញាតិញោមទៅទេសនៅស្រុកណាទេស្រុកគេឆ្ងាយអាចប្រាប់ឈ្មោះទេពួកអាទេសកៅប៉ៅប៉ៅគេចាក់ស្រាពីកាន់នៅមុខលោកទេអញ្ចឹងឈប់ផឹកស្រានៅញោមឈប់ហើយនៅញោមឈប់ហើយកូនឈប់ហើយកូនឯចាក់នៅមុខលោកឯមកកុហកលោកអីអញ្ចឹងអីវិញហ្នឹងហ่ะអញ្ចឹងដែលអាត្មាចង់បញ្ជាក់ញាតញោមបើឈប់សេពលើគ្រឿងសូរាហើយគឺត្រូវមាននៅសតិពិចារណាត្រឹមត្រូវមួយទៀតកលយានធម៌ទី5គឺសតិញាតិញោមសតិគឺការដែលយើងទាំងអស់គ្នានឹងតម្រង់ទឹកសតិរបស់យើងនឹងមានការប្រឹងប្រៀបណាពាក្យឥឡូវគេពាក្យគេយ៉ាងម៉េចញោមគឺថាផឹកស្រាអផឹកទៅសុំទទួលទៀតដោយទំនួលខុសត្រូវចែសុំទទួលទៀតដោយមានទំនួលខុសត្រូវអញ្ចឹងពិសាក៏ពិសាចោះមិនមែនហាមប្រាមដាច់ខាតទេជប់ជុំមិត្តភក្តិបងប្អូនក្រុមគ្រួសារពិសាក៏ពិសាចោះប៉ុន្តែពិសាដោយមានទំនួលខុសត្រូវកុំឲ្យពិសាដល់ថ្នាក់បាត់បង់សតិដល់ថ្នាក់ដេកដីសម្រាប់រាងកាយដល់ថ្នាក់ពាក្យអាក្រក់មែនទេដល់ឆ្កែលិតមាត់ណោះណឹងបើពិសាក៏ពិសាទេប៉ុន្តែពិសាដោយទទួលខុសត្រូវអាចបើកបေါ်ម៉ូតូបានអាចបើកបေါ်ឡានបានតែបើសិនជាពិសាទៅវាលើសហើយអាហ្នឹងសម្រាប់ទៅមិនបាច់បើកបေါ်ម៉ូតូមិនបាច់អីទេហើយក៏មិនបាច់មាត់មិនបាច់កបង្កតំណាស់គ្រូសាដល់បង្កអំពើហឹង្សាដល់គ្រូសាឯដែរហ្នឹងគឺហ្នឹងញាតិញោមអញ្ចឹងអាត្មាសរុបមកវិញសីល5ត្រូវមានកលិណធម៌ទាំង5អមបាណាមានមេត្តាអមអតនីមានសមាអាជីវោអមកាមេសមឆាចារាមានសតិសតរៈសន្តោសៈអម
ហើយទី4មុសាមាននៅសច្ចៈអមនិងសរាមាននៅសតិជាគ្រឿងអមនេះជាកល្យាណធម៌ទាំងឡាយ5ដើម្បីអមនៅសល់យើងឲ្យបរិសុទ្ធឲ្យល្អប៉ុន្តែអនុមោទនាចិត្តកលាស់ម៉ោងឯងអត់អីទេព្រះអង្គគ្រូសុំតិចទៀតចាប់ឥឡូវឯងថាសរៃសរៃដល់មកចាប់ដែរហ្នឹងអញ្ចឹងបន់របស់ញាតិញោមនេះថ្មគ្រាន់តែលើកឡើងជាកតិមួយសម្រាប់ញាតិញោមពិចារណាមើលទៅនៅក្នុងអត្តភាពដំណើរនៃការរស់នៅរបស់យើងទាំងអស់គ្នាពាក្យគេថាជីវិតពិតជាត្រូវការធัวណាបើគ្មានធัวទេជីវិតហ្នឹងគឺវាយ៉ាប់ហើយញាតិញោមណាអញ្ចឹងសម្រាប់បនរបស់ញាតិញោមថ្ងៃនេះថ្មឃើញច្រើនតក្កិណានុប្រទានផងបច្ច័យ4ផងហ្នឹងណាមានទិនវសាទៀតអញ្ចឹងចូលបនញាតិញោមតែម្ដងទៅតក្កិណានុប្រទានបកស្រាយហើយបច្ច័យ4បច្ច័យ4ចូលមកបច្ច័យ4គឺសំខាន់ទៅលើវត្ថុ4យ៉ាងសំខាន់សំខាន់មានចៃវរៈបច្ច័យសេនបណ្ឌបត្តិបច្ច័យសេនាសនៈបច្ច័យនិងគិលានភេទចាប់បច្ច័យទាំង4នេះគឺជាឈ្មោះនៃបច្ច័យ4បុណ្យបច្ច័យ4មិនមែនសំដៅទៅលើប្រសង4អង្គលោកគ្រូអាចារ្យ4នាក់លោកយាយជីតាជី4នាក់សព្រា4ចាន4ប្រឡង4ទេឬក៏ស្លាដក4ទេបច្ច័យ4លោកសំដៅទៅលើវត្ថុទាំងឡាយ4ហ្នឹងញាតិញោមមានសម្ពុតខោអាវស្បៃទាំងអស់នេះលោកហៅថាជាបច្ច័យ4ណាចៃវរៈបច្ច័យសម្ពុតគ្រឿងស្លៀកពាក់និយាយដូចនេះគឺបាត់បាំងញាតិញោមមានរបស់ហ្នឹងគឺឲ្យបច្ច័យទី1ហ៎បច្ច័យទី2បណ្ឌបត្តបច្ច័យញាតិញោមមានបាយទឹកនំចំណីត្រីសាច់បង្អែមចំអាបវេប្រគេនចំពោះភិក្ខុសង្ឃនឹងគឺគេឲ្យឈ្មោះថាបច្ច័យទី2បច្ច័យទី3សេនាសនៈបច្ច័យគ្រឿងទីដេកទីអង្គុយទីសនៈស្នាក់អាស្រ័យញាតិញោមមានស្បែកជើងមានឆ័ត្រមានកម្រាលព្រំមានក្រែតុបតាំងពូខ្នើយអាសនៈផ្សេងផ្សេងប្រគេតលោកនឹងគឺបច្ច័យទី3ហើយបច្ច័យទី4គិលានអភេទចាប់បច្ច័យញាតិញោមស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់មាននៅគ្រឿងសម្រាប់កែរោគប៉ុណ្ណាឆ្នាំពេទ្យបារាណាមានស្រីគេប្រុសខូលអន្តសិលណាគ្រប់សពបែបយ៉ាងនោះប៉ុន្តែភាកច្រើនស្លាកដកអាត្មាឆែកមើលទៅណាឆែកមើលទៀតឆែកមើលឡើងឃើញតែបារាមិនដែលមានឃើញឆ្នាំបាត់ក្រៅខ្លួនផងណារោងណាក៏បារារោងនៅព្រៃវែងក៏បារារោងនៅមេសាក៏បារាធ្លាក់ទៅដល់បាភ្នំឆែកមើលគាត់បើបារាទៀតណែអបថាបាភ្នំទៅវិចិត្រហ្នឹងទៅដល់ស្វាយតពីរៀងបានស្លាប់ដាក់មកខំឆែកមើលបានឆ្នាំលេបឯងយ៉ាងបារាទៀតហើយម៉េចញាតិញោមសួរញាតិញោមមើលលោកចេះឈឺដល់អើខ្លួនមុខឯណាអត់ចេះខុសពីក្តៅខ្លួនទេដាក់តែបារាឲ្យលោកនោះណ៎និយាយតែមងតែគុណសុំអធិស្ឋានហ្នឹងណ៎នឹងសុំហៃកែមកបន្តិចហ៎ភាកច្រើនអាត្មាចិត្តតែចង់និយាយថាសូមញាតិញោមពុទ្ធបរិស័ទឆ្លៀសនៅក្នុងការរៀបចំមិនមែនថាអាត្មាបានមីក្រូនិយាយចេះតែនិយាយទៅទេណាពេលខ្លះដាក់បារាប្រគេលោកបារាវាច្រើនណាស់ហើយបោម្ដងទៅណាដាក់ឆ្នាំប្រុសខូលដាក់អេនតាសិលឆ្នាំកាពះឆ្នាំអីទៅដែលសំខាន់ជាងគេទៅឆ្នាំបំបត្តិរៀកតែមងហ្នឹងលោកក៏ចេះរៀនតែញាតិញោមមិនតែចេះញាតិញោមណាអញ្ចឹងដោឆ្នាំទៅណាអានោះក៏ឆ្នាំកែរោគដែរមិនម៉េចប្រងលោកឈឺដល់ប្រាសាយហ្នឹងប៉ុណ្ណឹងទេអីលោកមិនចេះរៀនមិនចេះអីទេអឺទៅអញ្ចឹងទៅអញ្ចឹងសូមញាតិញោមអាក្រក់បន្តិចឲ្យមាត់និយាយមិនសូវមានកម្របទេអញ្ចឹងសូមញាតិញោមឆ្លៀសថ្ងៃញាតិញោមណាព្រមចំប្រគេនលោកបើសិនជាស៊ូគេសិនដាក់ឆ្នាំពេទ្យហ្នឹងដាក់ឆ្នាំអីមានដាក់ឆ្នាំបាត់កាពះអត់មានដាក់ឆ្នាំបំបត្តិរៀកអីអត់ណាអញ្ចឹងទៅបានល្អលោកយកទៅប្រើប្រាស់ហើយឆ្នាំញាតិញោមហ្នឹងណាញាតិញោមឆ្លាតត្រង់ហ្នឹងណាកុំដល់រោងណាក៏ប៉ារ៉ារោងនេះក៏ប៉ារ៉ារោងនោះក៏ប៉ារ៉ាងាប់វិញលោកឈឺតែផ្ដាសាយមិនប្រាប់ឲ្យលោករស់ទេណា
អញ្ចឹងសូមបច្ច័កញាតិញោមប៉ុណ្ណឹងទៅអញ្ចឹងបច្ច័យតម្លៃ4នេះស្មើសូមបច្ច័កញាតិញោមឡើងវិញញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាធ្វើបច្ច័យណាមួយក៏បានដែរបើយន្តល្អធ្វើតែ4ហ្នឹងទៅចៃវរៈបច្ច័យសេនាសនៈបច្ច័យបណ្ឌបត្តបច្ច័យគិលានភេរជ្ជបច្ច័យបើបបាក់ទិញពេកមិនបាច់ទេនិយាយអស់តែម្ងទៅប្រគេបច្ច័យ4លោកទៅហើយលោកយកទិញខ្លួនឯងលោកចង់ចូលប៉ែតចូលខ្លួនឯងទៅចង់ទិញចវោប្រើជាវប្រើប្រើខ្លួនឯងទៅហើយបើលោកចង់បានចង្ហាន់ឆាន់ជាវគេទៅបច្ច័យញាតញោមបន្តិចចង្ហាន់កាមុនដាក់ដាច់សង្វែងអីទៅសុំគេបានណាឥឡូវលោកកុំសំណោះគ្មានលុយឲ្យគេគេគ្មានឲ្យទៅចូលចិត្តរួងគេទេស្មារតីច្រើនដែរញាតញោមបច្ចេះស្ទឹងប្រៃប្រវិហីអីបើគ្មានលុយចូលកប៉ាល់ខោទេទេមិនបានចង្ហាន់ទេញាតញោមមិនបានចង្ហាន់ទេអញ្ចឹងកុំថាណាលោកឥឡូវខុសលោកពីមុនលោកពីមុនដែរកាន់លុយដែរកាន់អីទេលោកឥឡូវកាន់លុយឥឡូវចាស់ឆ្លាជាមួយលោកហ្នឹងឯងណាលោកកាមុនណាមានវាយាវចៈដាក់បម្រើលោកផ្ទាល់ឥឡូវគ្មានទេមិនអាចទេបើមានក៏យ៉ាប់តិចដែរតាមគ្រុំស្រួលលុយលោកហ្នឹងអស់តែមងហ្នឹងមករោងមករោងហ្នឹងតាដាក់វាយាវចៈហ្នឹងស្រួលអស់តែមងទៀតនិយាយអស់តែមងទៅហ្នឹងបាច់ទុកបាច់អីទេឮតាមពុកជុបអីទៅតែមងទៅចឹងញាតិញោមបច្ច័យញាតិញោមប៉ុណ្ណឹងណែថាប្រសងឥឡូវគឺត្រូវតែមានបច្ច័យជាប់ខ្លួនហើយទើបអាចទិញសម្ភារៈប្រើប្រាស់សិក្សារៀនសូត្រពីព្រះអង្គគ្រូដែលសិក្សាបន្តអីហ្នឹងគឺសិតតែមានការរៀបចំសម្ភារៈឧបករណ៍សិក្សាសម្បិសិភៅហ្នឹងគឺត្រូវការប្រើទាំងអស់អញ្ចឹងញាតិញោមស្រីប្រុសប្រជាពុទ្ធបរិស័ទស្មារបច្ច័យមកវិញនេះគឺបច្ច័យ4ទិញប្រវសាណែចូលទិញប្រវសាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាកាលទានទានដែលត្រូវតាមកាលណាដោយរដូវវស្សាអញ្ចឹងពិបាកបបិចបបាច់ព្រះអង្គចូលព្រះវិហារអញ្ចឹងញាតិញោមរៀបចំទាននេះដើម្បីអុជបំភ្លឺពេលប្រសងធ្វើកិច្ចវត្តប្រចាំថ្ងៃព្រឹកល្ងាចជាទីសក្ការៈបូជាចំពោះព្រះរតនត្រ័យផងណាលោកសម្ដែងថាមិនញាតិញោមទីបតោហោនតុចក្រតោអ្នកឲ្យប្រតិបឈ្មោះថាឲ្យចក្ខុគឺភ្នែកណាអ្នកដែលឲ្យប្រតិបនឹងកើតជាតិណាមកមានចក្ខុភ្លឺចនិចញាតិញោមប្រអិនសហសនេនតោជាអ្នកមានភ្នែក1000ហ្នឹងស្អីដោយសារបានបូជានឹងប្រតិបនឹងឯងកើតជាតិក្រោយមកមិនបាច់ពាក់បានតាដោយអាត្មាដូចញឹកចឹងទេញាតិញោមណាស់ខ្លះចាំពាក់បានតាមិនពាក់បានតាយកស្អាតទៅណាវាប្រើភ្នែកអត់ពាក់នោះណាមិនស្រួលណាភ្នែក2គេឲ្យសក់សក់ស្រួលឲ្យចង់ចាំបានភ្នែក4ភ្នែក4វាប្រើភ្នែកណាដោយសារអីដោយសារมันបានបូរចានៅប្រទីបនេះកាលពីជាតិមុនមកនេះអញ្ចឹងយាយយើងមកហ្នឹងម្ចាស់ដើមទេប្រធានដើមប៉ុនហ្នឹងបានបូរជាប្រទីបហ្នឹងអូជាតិក្រោយមកកាលឡើងមកមានភ្នែកភ្លឺល្អណាស់យាយញោមមានភ្នែកភ្លឺល្អណាស់អញ្ចឹងណាដែលលោកសំដែងថាការបូរជាប្រទីបហើយពេលនេះជាពេលការចូលព្រះវស្សារបស់ព្រះសង្ឃទៀតនៅថ្ងៃទី17ខែ7នេះគឺព្រះសង្ឃចូលព្រះវស្សាអញ្ចឹងយាយញោមបូរចាទីហ្នឹងទៅដើម្បីអុជបំភ្លឺក្នុងវត្តទី1ដើម្បីបានជាទីសក្ការៈបូជាចំពោះព្រះពុទ្ធសាសនាផងចំពោះព្រះរតនត្រ័យផងទី2ដើម្បីបានបំភ្លឺក្នុងវិរាមវត្តនឹងផងនេះជាកលទានជាពិសេសញាតិញោមរៀបចំមានសម្ភារៈតបដាមីត្រីខអីនេះព្រះចាននេះគឺដើម្បីទំនប់បំរុងព្រះសង្ឃឲ្យគង់នៅបុះរហូតណាឲ្យបុះរហូតទេញោមដល់ថ្ងៃស័កនោះហើយដូចថានោះអញ្ចឹងគឺប្រសੰងរស់នៅបានញាតិញោមដោយសារមានញាតិញោមពុទ្ធបរិស័ទហ្នឹងជាអ្នកទំនប់បំរុងមានបាយទឹកនំចំណីត្រីសាច់បច្ច័យ4ហើយបើញាតិញោមមួយថ្ងៃមួយថ្ងៃដឹកកូនអើយនៅរហូតទៅមួយថ្ងៃសើមិនដែរទៅវត្តផងសំណោះនៅជាមួយញោមឯងទៅហើយនៅទីបើសិនជាចង់ឲ្យលោកនៅបានយូរញាតិញោមអញ្ចឹងល្អណាស់ញាតិញោមណារៀបចំទំនប់បំរុងបច្ច័យ4ចំពោះលោកទៅតិចច្រើនតាមលទ្ធភាពលោកមិនដែរទាទេដែរមិនលោកទាទេញាតិញោមមិនដែរទេណាអញ្ចឹងគឺបច្ច័យញាតិញោមឡើងវិញថានេះជាធនធានដ៏ប្រសើរក្នុងពុទ្ធសាសនាព្រះសាសនារបស់ព្រះអង្គសម្ដែងថាអាចខិតទេចរការទៅបានណាអាស្រ័យទៅលើបរិស័ទ4ពួកមានភិក្ខុសាមណេរឧបាសកឧបាសិកា
សម័យមុនបងសម័យថាមានពិខោពិខោណៃសាមណេរសាមណេរីឧបាសកឧបាសិកាប៉ុន្តែបើឥឡូវអស់ពិខោណៃហើយអស់សាមណេរីហើយនៅឡើយតែពិខោនិងសាមណេរនិងឧបាសកឧបាសិកាជាបងប្អូនជាមួយគ្នាអីចឹងបងប្អូនយើងចេះជួយយើងផងចេះជួយគ្នាផងណាទៅឲ្យបងប្អូនណាគេមកជួយយើងញាតិញោមណាអញ្ចឹងអ្នកនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះគឺជាបងប្អូនតែមួយយើងមានបិតាតែមួយរូបគឺព្រះសម្មាសម្ពុទ្ធថ្មីត្បិតដល់ព្រះអង្គបរិណិព្វានទៅហើយក៏ពិតមែនប៉ុន្តែបទព្រះអង្គតែ 84,000 បឋមខណ្ឌហាក់ដូចជាធម៌របស់ព្រះអង្គគង់ឋិតថេរចរកាលនៅជាតរាជជាមួយយើងព្រះអង្គសម្ដែងថាយោធម្មង្គបសតិសោធម្មង្គបសតិយោធម្មយោសធម្មង្គបសតិសោធម្មង្គបសតិបុគ្គលណាឃើញធម៌របស់តថាគតឈ្មោះថាឃើញនៅតថាគតបុគ្គលណាឃើញតថាគតឈ្មោះថាឃើញធម៌របស់តថាគតនេះឯងទើបហៅថាបរិស័ទល្អនៅក្នុងពុទ្ធសាសនាអនុមោទនីបញ្ចប់មកញាតិញោមនៅបន្តទេប៉ណ្ណឹងហើយ40នាទីហើយអញ្ចឹងប៉ណ្ណឹងចាស់ប៉ុណ្ណាលះលោះខ្វះខាតត្រង់ចំណុចណាមួយមិនតបមិនកប់ទឹកចិត្តទឹកបតីរបស់កណ្ណាជាម្ចាស់ព្រះអង្គគ្រូគ្រប់គ្រូព្រះអង្គញាតិញោមស្រីប្រុសប្រជាពុទ្ធបរិស័ទលោកគ្រូអាចារ្យគណៈកម្មការប្រជាពុទ្ធបរិស័ទទាំងអស់និយាយទៅលះលោះខ្វះខាតបាត់បាបអកការៈបច្ចញ្ញៈបលិសេចក្តីអធិបាយសាយបំភ្លឺក៏សូមមេត្តាគណៈខន្តីអភ័យអត់ទោសដោយសេចក្តីអនុគ្រោះជាចុងក្រោយសើប្រម៉ែប្រមូលកងតាមហាកុសលដែលកាត់ឡើងអំពីធម្មទាននិងអមិសទាននៅក្នុងឱកាសលើកនៅទើបញ្ជូនជាពបការីជនរបស់ញាតិញោមមានលោកតាបាសកកើអកកើនហន្តកតចឹងបើណាដែលកតទៅមរណភាពទៅសូមឲ្យមីប៉ាកញាណករបស់លោកតាបានទៅសោយសុខនៅក្នុងសុគតិភពដោយអនុភាពនៃបុណ្យកុសលកូនចៅប្រុសស្រីម្ចាស់ដើមទេវធានដើមបុណ្យអទិសបញ្ជូនទៅឲ្យក្នុងឱកាសនេះចំពោះយាយតាប្រុសស្រីម្ចាស់ដើមទេវធានដើមបុណ្យលោកគ្រូអាចារ្យគណៈកម្មការពជាពុទ្ធបរិស័ទជាស័យព្រះអង្គគ្រូគ្រូព្រះអង្គសូមបានសេចក្តីសុខសេចក្តីចម្រើនជួបតិនពុទ្ធៈវរៈមង្គលពរព្រះ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ក្លែងក្លៀនឡើយអនុមោទនីយោនរោរិនរៈអ្នកទាំងឡាយឲ្យបានកើតមកហើយជាមនុស្សគ្រប់អង្គាជាលៀបឧត្តមសំសោភាជោអ្នករាល់គ្នាសាងដើមទុនកំបីលងលក់បង្វែងផ្លិចចោះចាញ់កលល្បិចនៃកម្មគុណគិតកាញ់កំឲ្យចាញ់ចិត្តមុនតែសិនដល់សោយគួងស្ដាយក្រោយសាងល្អក្រណាស់ដូចច្រាស់ទឹកទោះល្ងាចទោះព្រឹកគួកុំបណ្ដោយទោះទាំងទឹកភ្នែកមកជ្រៃក៏ដោយចុងក្រោយផលបានសានសុខាអនុមោទនីការសន្និបាតទេសនាបញ្ចប់តែប៉ុណ្ណេះឯងអីវ៉ាំង